បាទនេះគឺជាវីដេអូខ្លីៗបាទដែលចង់និយាយអំពីការទិញលេបថបអញ្ចឹងនៅពេលដែលយើងទៅទិញលេបថបគឺអ្វីដែលសំខាន់គឺមានពីរចំណុចឲ្យទៅចងចាំគឺចំណុចទី1គឺចង់និយាយអំពីថ្មពីបុរាណយើងទៅទិញកុំព្យូទ័រយើងតែមើលសម្លឹងណាបាទឃើញលេបថបថ្មហ្នឹងឡើយបាទមើលទៅបាទគេនិយាយផ្អែមមួយយើងអីចេះចេះចេះបាទក៏ប៉ុន្តែយើងភ្លេចគិតថាតើលេបថបហ្នឹងកាន់ថ្មមិនអត់កាន់ថ្មយើងអត់ដឹងបាទព្រោះថាថ្មសម័យឥឡូវនេះបើចាប
ថ្មនេះគឺសំខាន់ណាស់បាទនិយាយចំទៅបាទសម្រាប់ប្រទេសគេផ្សេងគឺថ្មគឺសំលេខ 1 គឺសំខាន់និយាយចំសំខាន់ជាងគេបាទចំណុចទី 2 គឺចង់និយាយអំពី CPU បាទអញ្ចឹង CPU នេះផងដែរគឺវាមានណា CPU ជាប់នៅក្នុងម៉ាដបតហើយនិង CPU ដែលអាចដូកោតអញ្ចឹងនៅពេលដែលយើងទៅទិញហ្នឹងយើងសួរថាតើ laptop ហ្នឹងអាចដូបាននៅ CPU ឬក៏អាច upgrade នៅ CPU ពេលក្រោយបាទ